ានអ្នកបងប្អូននិងអ្នកផ្សេងទៀតនាំគ្នាផឹកស៊ីរំលឹករឿងចាស់បងក៏ខឹងបានស្ទុះទៅវាយគូស្រីរបស់ប្អូនបណ្ដាលឲ្យរបួសធ្ងន់វិញដើម្បីសងសឹកនៅបន្ទាយមានជ័យលោកវរៈសនេត្រីនួននីណារ៉ូមេបញ្ជាការកងរាជអាវុធហត្ថក្រុងប៉ៃប៉ែតដឹកនាំកម្លាំងចុះធ្វើការស្រាវជ្រាវរហូតដល់ម៉ោង8យប់ថ្ងៃទី14ខែកុម្ភៈទើបឃាត់ខ្លួនជនបង្កបានចំនួន2នាក់ទី1ឈ្មោះ Sing Vikaing អាយុ37ឆ្នាំរស់នៅភូមិសាមគ្គីមានជ័យសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតនិងទី2ឈ្មោះ Heng Sambo អាយុ36ឆ្នាំរស់នៅភូមិមានជ័យឃុំស្រែស្ដៅស្រុកសំឡូតខេត្តបាត់ដំបងពីអ្នកបងប្អូននិងអ្នកផ្សេងទៀតក្នុងឱកាសបុណ្យចូលឆ្នាំចិននាំគ្នាផឹកស៊ីពេលនោះប្អូនរំលឹករឿងកាលពី10ឆ្នាំមុនថាមានឈ្មោះអេងខុយនិងឈ្មោះហុយបានវាយធ្វើបាបខ្លួនឲ្យរបួសធ្ងន់ស្រាប់តែបងក៏ខឹងបានស្ទុះទៅវាយគូស្រីរបស់ប្អូនបណ្ដាលឲ្យរបួសធ្ងន់វិញដែរដើម្បីសងសឹកបន្ទាប់មកជនរងគ្រោះក៏រត់ទៅប្តឹងសមត្ថកិច្ចអាវុធហត្ថក្រុងប៉ោយប៉ែតជនសង្ស័យបាននិយាយថាចូលឆ្នាំចិនពួកគេបាននាំគ្នាផឹកស៊ីរហូតស្រវឹងប្អូនក៏បាននិយាយរំលឹកប្រាប់រឿងរ៉ាវដែលឈ្មោះហុយនិងឈ្មោះអេងខុយធ្លាប់បានវាយមកលើរូបខ្លួនកាលពី70ឆ្នាំមុនបណ្ដាឲ្យរបួសធ្ងន់ធ្ងរឬដូចនោះឈ្មោះហេងសំបូននិងឈ្មោះស៊ីងវីកាំងបានខឹងយ៉ាងខ្លាំងក៏ដើរសំដៅទៅផ្ទះជនរងគ្រោះឈ្មោះអេងខុយពេលទៅដល់ស្រាប់តែឈ្មោះហេងសំបូបានវាទៅលើជនរងគ្រោះឈ្មោះអេងខុយបណ្ដាលឲ្យរបួសក្នុងពេលកាត់ហេតុនោះមានមនុស្ស6នាក់បានទៅឃាត់ជំនួសប៉ុន្តែឃាត់មិនជាប់ដែរទើបឈានដល់របួសធ្ងន់ជនរងគ្រោះដែលជាអតីតគូស្រីរបស់ប្អូនចម្លើយសារភាពរបស់ជនសង្ស័យទាំងពីរនឹងមានស្នាមរបួសជាភស្តុតាងនោះទើបកម្លាំងព្រហ្មទណ្ឌក្រុងបញ្ជូនមកអាវុធហត្ថខេត្តកម្លាំងជំនាញអាវុធហត្ថខេត្តបានកសាងសំណុំរឿងបញ្ជូនជនសង្ស័យទៅសាលាដំបងខេត្តចាត់ការតាមនីតិវិធីចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់ព័ត៌មាននៅថ្ងៃនេះ